យុ39ឆ្នាំឥឡូវនេះយើងធ្វើការភ្ជាប់នៃការតំណែងតំណងទៅកាន់លោកហងបណ្ឌិតបាទថាតើតាក់ទងទៅនឹងការរៀបចំសាងសង់នេះប្រព្រឹត្តទៅយ៉ាងម៉េចដែរហើយទទួលបានលួយកាក់ពីសប្បុរសជនណាខ្លះហើយចុះក្នុងនាមលោកឡុងសុផាតដែលជាមន្ត្រីមួយរូបដែរគាត់មានលទ្ធភាពយ៉ាងម៉េចក្នុងការជួយទ្រទ្រង់ប្រជាពលរដ្ឋបើខ្លួនឯងអត់ទាន់មានផ្ទះនៅផងនោះបាទឥឡូវយើងជួបទំនាក់ទំនងទៅកាន់លោកហងបណ្ឌិតបានហើយជម្រាបសួរលោកហងបណ្ឌិតបាទបាទសូមជម្រាបសួរលោកវិជិតបារតីបាទសូមជម្រាបសួរបាទបាទអរគុណណាស់ទាក់ទងទៅនឹងព័ត៌មានដែលយើងទទួលបានគឺថាលោកឡុងសុផាតដែលជាមន្ត្រីនាយកប៉ុស្តិ៍នគរបាលរដ្ឋបាលភូមិជើងភ្នំគឺបានចូលរួមយ៉ាងសកម្មជាទីបំផុតនៅក្នុងសកម្មភាពមនុស្សធម៌នៃការជួយជុលជាស្រ័យនៃការសាងសង់ផ្ទះឬក៏ជួយទៅដល់បងប្អូនប្រជាពលរដ្ឋដទៃផ្សេងផ្សេងទៀតហើយបើតាមដឹងលោកឡុងសុផាតហ្នឹងគឺជាមន្ត្រីនាយកប៉ុស្តិ៍នគរបាលរដ្ឋបាលដែលរស់នៅក្នុងអបចាស់ទេបាទគឺមិនមានផ្ទះអីតខ្លួនទេលោកឡុងសុផាតហ្នឹងគឺជាមន្ត្រីចំណាក់ស្រុកមកពីខាងណាដែរឬមួយក៏គាត់ជាមន្ត្រីម្ចាស់ស្រុកនៅទីនេះផ្ទាល់ព្រោះថាចម្លែកត្រង់ថាគាត់អត់ទាន់មានផ្ទះនៅបាទអញ្ជើញបាទជាបឋមចំបាទខំដិតសូមគោរពសូមជម្រាបសួរដល់សម្តេចត្រង់អាដាមអលោកស្រីព្រមទាំងជួបនិស្សិតទាំងអស់ដែលបានត្រង់ត្រាប់ស្ដាប់នៅទូរទស្សន៍សិទ្ធិរដ្ឋរុនជាខេមរៈរដ្ឋក្នុងនិងក្រៅប្រទេសផងដែរបាទជាការពិតណាស់ថ្ងៃនេះគឺត្រូវជាថ្ងៃប្រហោះទី17ខែមករាឆ្នាំ2019វេលាម៉ោង8ព្រឹកនេះខ្ញុំបាទលោកអង្គមកថតផ្ដិតយករូបភាពផ្ទាល់តែម្ដងថ្ងៃនេះគឺលោកប្រុងសុផាតមានសុខរដ្ឋបាលឃុំជើងភ្នំស្រុកបាភ្នំខេត្តព្រៃវែងបានធ្វើផ្ទះជូនប្រជាពលរដ្ឋជនជាតិខ្មែរឥស្លាមម្នាក់ឈ្មោះសុសាតែគាត់អត់មានផ្ទះសម្បែងនៅទេគាត់ដេកនៅលើទូកពីញាក់កងសោករបស់គាត់នោះអាយុ63ឆ្នាំនោះគឺជាចានឆ្នាំមកហើយបាទហើយខ្ញុំដែលរៀបរាប់សមាជិកដែលចូលរួមជាមួយលោកឡុងសុផាតនេះមានសប្បុរសជនជាច្រើនអ្នកជាពិសេសលោកអភិបាលនៃគណៈអភិបាលស្រុកបាក់ភ្នំលោកទេពិរុននិងលោកអធិការនគរបាលស្រុកបាក់ភ្នំលោកមុំសរំអបអរសាទរចំពោះ
អាជ្ញាធរស្រុកក៏ដូចជាលោកអភិបាលស្រុកលោកមេគុំនិងលោកប្រងប្រផាតដែលគាត់តែងតែជួយជួយបងប្អូនប្រជាពលរដ្ឋដែលមានទុក្ខលំបាកដែលមានការជីវភាពខ្វះខាតមិនគិតពីផលលំបាករបស់ខ្លួនទាំងខ្លួនអត់មានផ្ទះសម្បែងនៅក្នុងរដ្ឋបាលចាស់ហើយសូមបញ្ជាក់ប្រាប់បងប្អូនជនរួមជាតិក៏ដូចជាប្រជាពលរដ្ឋទាំងអស់ថាលោកប្រងប្រផាតនេះគឺជាមន្ត្រីតែផងនគរបាលនគរជើងប្រុសគឺស្រុកកំណើតគាត់នៅឃុំស្ទឹកកស្រុកបាភ្នំខេត្តព្រៃវែងយើងនេះទេបាទហើយបាទចង់ជាក់ច្បាស់តែខ្ញុំមានកិច្ចសម្ភាសរបស់គាត់ហើយគាត់ក៏នៅកន្លែងធ្វើផ្ទះនេះដែរបាទលោកវិធីកលោកអាចជួបគាត់បានទេបាទបាទបើសិនជាមានគាត់នៅចិត្តនេះទៀតកាន់តែប្រសើរបាទបាទបាទហ្នឹងសូមអរគុណសូមជួបគាត់បន្តិចបាទបាទអឡូយើសុំបាទជម្រាបសួរលោកឡុងសុផាតបាទបើតាមអ្វីដែលអ្នកឆ្លើយឆ្លងព័ត៌មានរបស់ស្រុករាជយើងបានធ្វើការបញ្ជាក់ថាលោកគឺជាមន្ត្រីគរូមួយរូបនៅក្នុងឃុំជើងភ្នំនេះតែម្ដងតើបាទមានអ្វីដែលជំរុញចិត្តលោកឲ្យចូលរួមការងារមនុស្សធម៌ជូនដល់ប្រជាពលរដ្ឋទាំងការងារនេះមិនមែនជាទូរទីរបស់លោកបាទបាទខ្ញុំសូមគោរពថ្លែងអរគុណដល់បងទទួលហុកតាស្លឹករិតបាទឡងមកនេះខ្ញុំបានជួយប្រជាពលរដ្ឋហ្នឹងទៅតាមលទ្ធភាពហើយក៏ប្រជាជនមួយចំនួនដែលគាត់គឺយើងធ្វើអំពើល្អអញ្ចឹងគាត់តែងតែជួយបាទក្រុមការគាំទ្ររបស់លោកអភិបាលស្រុកក៏ដូចជាលោកអធិការមុំក្រុមមុនទៅមកថ្មីហ្នឹងគឺទៅធ្វើដែលយើងធ្វើទៅហ្នឹងគឺថាល្អយើងជួយប្រជាពលរដ្ឋដែលមានការខ្វះខាតហ្នឹងបងបាទឡងមកខ្ញុំជួយច្រើនដោយថាពាក់ព័ន្ធនឹងឧទាហរណ៍ថាគាត់ស្លាប់អញ្ចឹងមិនមានលទ្ធភាពអញ្ចឹងដូចជាកដាមកឈូសហើយខ្ញុំនឹងបានអំពាវនាវដល់សហប្រជាជនមានបងប្អូនមួយចំនួននៅរដ្ឋវិបខាងដើមអញ្ចឹងមានលោកអភិបាលស្រុកមានលោកវិឃុំមានតាមបណ្ដាបងប្អូនសហប្រជាជនមួយចំនួនទៅគាត់តែងតែជួយមកយើងបានថាវិការនឹងមកពីលើកដាមកឈូសនឹងសពខ្លះប្រហែល200,000 300,000 400,000យើងធ្វើពីឈូសហងទៅឲ្យអាចារ្យដែលគាត់ទទួលនោះហើយយកថាវិការទៅជូនអ្នកបងប្អូនឬសូនសពនឹងឲ្យគាត់ប្រកាសអ្នកដែលចូលនឹងទៅបាទអញ្ចឹងបាទតែអញ្ចឹងគាត់មានថាខាងជាតិធ្វើចឹងល្អទៅហើយលោកអាចារ្យគាត់តែងតែគាំទ្ររហូតមកចឹងមកឲ្យដល់ពេលផ្ទះមកចឹងដែរបាទខ្ញុំឃើញគាត់មានការខ្វះខាតចឹងកន្លងមកដែលធ្វើហ្នឹងគឺថាសូមនៅបងប្អូនខ្លះអ្នកប្រឹងចោលខ្លះទៅយើងសូមអស័យខ្លះគាត់ជួយទីគោលខ្លះទៅជួយជាថវិកាសម្រាប់ការហូបចុកអីចឹងទៅជួនកាលម្ចាស់ផ្ទះគាត់មានលទ្ធភាពគាត់ដាំបាយយើងហូបទៅជួនកាលគាត់គ្មានយើងទិញម្ហូបបាយដាំទៅជាមួយពាណិជ្ជកម្មរបស់មកជាប្រវត្តិហ្នឹងបងបាទជួយគាត់ចឹងទៅហើយអាហ្នឹងបញ្ហាផ្ទះហើយសប្បាយជួនវាបានជួយជួនទាំងវាសប្បាយជួនបងប្អូនដែលគាត់ជួយគាំទ្រយើងហ្នឹងហើយគាត់ទៅធ្វើតែជួយធ្វើកន្លងមកគឺជួយជួនគឺថាបានលោកអភិបាលស្រុកលោកទីប្រុសនេះគឺគាត់គាំទ្ររហូតបាទជួនកាលគាត់មានជាសម្ភារៈកាក់បាត់ក្រហមមកខែពីលើនឹងទៀតទៅមិនថាអ្នកស្លាប់មិនថាអ្នកធ្វើផ្ទះនឹងទេហើយពេលដែលញ៉ាសម្លោយសម្រាប់ជួននឹងផ្ទះបាត់រយៈហ្នឹងតាំងពីក្រៅស្រុកក្នុងក្រុងគឺថាបានច្រើនគ្រួសារមិនថាតាមបណ្ដាវត្តមួយមួយក៏ប៉ាត់ជួយចឹងទៅហើយបបាក់ជួនផ្សេងផ្សេងហើយដូចចាប់តាំងពី2018នេះគឺជួនរយៈទៅទៅបងវិទ្យាធិហើយមានហ្នឹងគឺថាគាត់បានមកចែកគឺចំនួន50គ្រួសារជាងហើយគាត់បានចូលរួមធ្វើផ្ទះមួយទៀតឲ្យលោកតាហើយគាត់មានការខ្វះខាតហ្នឹងតាមរយៈនេះថាខ្ញុំស្នើសុំគឺថាអ្វីដែលយើងធ្វើទៅវាជួយប្រជាពលរដ្ឋហើយវាការខ្វះខាតគឺថាគាត់ទុច្ចិតនឹងជួយបាទអ្វីដែលសំខាន់លោកឡុងសុផាតគឺជាមន្ត្រីនគរបាលសពរសធម៌ម្នាក់ដែលតែងតែឈឺឆ្អាលអំពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋប៉ុន្តែអ្វីដែលចម្លែករហូតមកដល់ពេលនេះលោកសុផាតមិនទាន់មានផ្ទះសម្បែងនៅផ្ទាល់ខ្លួនទេហើយនៅនឹងលើថានៅណែប៉ុកចាស់ទៀតផងមូលហេតុអីបានជាលោកមិនមានលទ្ធភាពក្នុងការសង់ផ្ទះនៅដោយខ្លួនឯងបាទបាទខ្ញុំរិះចាស់ជូនដែរបញ្ជាក់ជូនដែរគាត់ថាបងហើយនឹងខ្ញុំនៅជាមួយប្អូនទៅទេផ្ទះជាមួយប្អូនប៉ុន្តែដល់ខ្ញុំមកធ្វើការនេះក៏មិនមានកន្លែងស្នាក់នៅដែរគឺថានៅពលរដ្ឋបាលចាស់ហើយតែខ្ញុំរៀនមុនបោកធ្វើការប៉ុន្តែឥឡូវនេះខាងបងក៏ធ្វើមួយទៀតនៅចិត្តជាបរិវត្តតែចឹងអាប៉ុកនេះឆ្ងាយចឹងខ្ញុំរៀនខ្ញុំនៅស្នាក់នៅនេះប៉ុន្តែខ្ញុំនៅតែឯងទេគ្រូសាស្ត្រខ្ញុំនេះគឺគាត់នៅជាមួយប្អូនទៅទេអូចឹងថ្ងៃខ្ញុំមិនមានផ្ទះឯនៅដែលថាខ្ញុំនៅមកនេះតែឯងហើយកន្លែងជាធ្វើការចឹងមិនមានប្រពន្ធកូននៅជាមួយទេខ្ញុំនៅជាមួយចឹងហ៎បងបាទហើយតែនេះគឺថាដល់ថ្ងៃនេះនិយាយត្រង់នេះគឺថានៅជាមួយប្អូនទេមិនមានផ្ទះខ្លួនឯងក៏ប៉ុន្តែតែតាមចិត្តអ្វីដែលយើងមើលទៅគឺសម្បាប្រជាពលរដ្ឋទៅស្រុកយើងជាតែតែងតែជួយតាមលទ្ធភាពដែលយើងមានណាបងបាទបាទសិនជានៅក្នុងមូលដ្ឋានក្តីក៏ដូចជានៅក្នុងប្រជាជាតិកម្ពុជាមានមន្ត្រី
ដូចលោកលងសុផាតនេះមិនដឹងថាតើសង្គមជាតិរបស់យើងមានការរីកចម្រើនប្រពន្ធណានោះទេអឺលោកមានជាសំណុំពរអ្វីបន្ថែមទេបាទទៅដល់ទូរទស្សនិកជនក៏ដូចជាថ្នាក់ដឹកនាំនៅក្នុងមូលដ្ឋានជាពិសេសគឺប្រមុខនាយរដ្ឋាភិបាលបាទតេតតូនទៅនឹងសេចក្តីទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់លោកបាទសូមជឿបាទខ្ញុំបាទសំណុំពរទី1ទៅដល់ថ្នាក់ដឹកនាំហើយក៏ដូចជាអ្នកណាបងប្អូនសប្បាយជនដែលបានជួយគាំទ្រថាសំណុំពរថាជួយគាំទ្រក៏ដូចជាបញ្ហាគុំខ្ញុំបញ្ហាខ្ញុំបញ្ហាទីទេគាត់ថាជួយបងប្អូនប្រជាពលរដ្ឋដែលមានការខកខានចឹងគឺតែជួយគាត់បញ្ហាគុំខ្ញុំបញ្ហាគុំអ្នកណាទេចឹងទៅជួយទាំងអស់ហើយគឺថាជួយគាត់សុខាចឹងចឹងខ្ញុំមានប្រសាសន៍នេះឲ្យសំណុំពរនេះដល់ប្រជាជនមិនមែនថាសម្រាប់ជួយបង្គុំខ្ញុំទេគុំណាក៏ឲ្យបងប្អូនណាធ្វើក៏បានដែរឲ្យតែជួយបងប្អូនប្រជាពលរដ្ឋដែលមានការខកខានបាទតែយើងគិតថាវាជាមនុស្សធម៌សុំទៅដើម្បីជួយប្រជាពលរដ្ឋទេមិនមែនថាអេតោះតែជួយមកខ្ញុំអត់បានអត់ទេគុំណាបងប្អូនធ្វើទៅស្រុកណាបងប្អូនធ្វើទៅក៏បានយើងគាត់ប៉ះនឹងការធូរមួយសម្រាប់ដែរនេះបាទគាត់ថាដោះទល់មកគ្រាមកគ្រាមិនមែនថាឲ្យគាត់រស់រហូតទេគាត់ថាពេលគាត់លំបាកយើងបានឲ្យទៅចឹងទៅក៏គាត់អរដែរគាត់បានហូបមកពេលទៀតចឹងទៅបាទអរគុណណាស់បាទខ្ញុំសូមជម្រាបជូនគាត់ទេថាអឺតែព័ត៌មានសម្រាប់ជួននឹងយកបានតែដើមដូចជាបរិទីហោមនេះគាត់បានយកមកចែកជូនចំនួន3ដងដែរប៉ុន្តែច្រើនច្រើនប្រព័ន្ធតែគាត់ជួយមកគាត់ស្គាល់ក៏មានដែរបាទបាទដូចយ៉ាងនេះតែយើងធ្វើទៅល្អគាត់គាត់ត្រូវណាស់ដោយសារថាកង្វះខាតគាត់ជាប្រវត្តិវាទុំទៅមិនបានថាគុំយើងទេគុំណាក៏មានត្រង់ណាក៏មានដែរបើយើងជួយទៅអស់ជួយរស់គាត់ណារំលោះគ្នាបាទបាទបាទហើយតែងតែពេលដែលបានសពរៈទៅគឺថាខ្ញុំចុះទៅដល់ក្នុងផ្ទះគឺចាក់ដៃចឹងទៅហើយរៀបការជួយគាត់ដូចខ្លួនឯងចឹងទៅបាទជាកាប់បាទបាទបាទអរគុណណាស់សម្រាប់បាទក្នុងសុខាបាទអរគុណច្រើនបាទបាទចាំបាទគាត់បាទរូបគេបងបាទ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 អរគុណណាស់ទូរទស្សនិកជនបាទនេះគឺជាចំណុចដ៏ពិសេសមួយដែលទស្សនិកជនបានជ្រាបហើយលោកលងសុផាតលោកគឺជាមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំជើងភ្នំរហូតមកដល់បច្ចុប្បន្ននេះទាំងគ្រូសាទាំងខ្លួនលោកផ្ទាល់អាចនិយាយបានថារស់បញ្ញាក្អែកទេបាទប្រពន្ធនឹងរស់នៅជាមួយប្អូនអញ្ចឹងទៅហើយខ្លួនគាត់នេះគឺរស់នៅកន្លែងធ្វើការឬក៏ប៉ុស្តិ៍ចាស់ដែលជិតកន្លែងធ្វើការអញ្ចឹងទៅប៉ុន្តែសូមសរសើរមែនទែនអំពីទឹកចិត្តអំពីឆន្ទៈដ៏មុតមមរបស់លោកដែលលោកតែងតែយកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋលោកតែងតែផ្ដល់នូវស្នាមញញឹមសម្រាប់ប្រជាពលរដ្ឋយើងចង់បានមន្ត្រីបែបនេះបាទចង់បានមន្ត្រីបែបនេះដើម្បីការអភិវឌ្ឍសង្គមជាតិហើយក៏សូមសំណូមពរទៅដល់ថ្នាក់ដឹកនាំនៅក្នុងស្រុកបាភ្នំបាទសូមសំណូមពរទៅដល់ថ្នាក់ដឹកនាំនៅក្នុងខេត្តព្រៃវែងទាំងមូលក៏ដូចជាប្រមុខរាជរដ្ឋាភិបាលជាពិសេសក្រសួងមហាផ្ទៃតែម្ដងបាទសិនជាមានលទ្ធភាពគួរតែចាត់ចែងបាទលំនៅឋានមួយខ្នងទៅជូនដល់លោកលងសុផាតដែលជាមន្ត្រីនគរបាលមានឆន្ទៈខ្ពស់ក្នុងការបម្រើប្រជាពលរដ្ឋមិនគិតអំពីថ្ងៃក្តៅឬក៏ភ្លៀងរលឹមមិនគិតអំពីប្រយោជន៍ផ្ទាល់ខ្លួនបាទអញ្ចឹងគួរតែទទួលបានការលើកទឹកចិត្តបាទទទួលបានការលើកទឹកចិត្តពីសំណាក់មន្ត្រីពាក់ព័ន្ធប្រទេសផ្សេងៗយើងពិតជាមានការសាទរណាស់ពិតជាស្ងើចសរសើរទឹកចិត្តដ៏ស្មោះសររបស់លោកផុនឡុងសុផាតបាទដែលជាមន្ត្រីនាយកប៉ុស្តិ៍នគរបាលរដ្ឋបាលហើយទន្ទឹមនឹងនោះក៏សូមថ្លែងអំណរគុណជំនួសបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានដែរសម្រាប់មន្ត្រីពាក់ព័ន្ធមួយចំនួនទៀតដែលមានសន្តានចិត្តចូលរួមចំណែកចែករំលែកនិងធនធានក្នុងការជួយឧបត្ថម្ភទៅដល់អ្នកខ្វះខាតជាពិសេសគឺជនទីទ័លក្រតែម្ដងណាបាទគឺពិតជាសូមថ្លែងអំណរគុណពិតប្រាកដទស្សនិកជនជាទេមេត្រីបាទយើងធ្វើការភ្ជាប់ទំនាក់ទំនងទៅកាន់បាទលោកសេងលីបាទនាយកការផ្សាយរបស់យើង